លោកនាងនឹងទូរទស្សន៍សនិកជនជាទីគោរពសហរដ្ឋអាមេរិកបានរកឃើញនៅករណីជំងឺកូវីដ -19 ថ្មីលើដំបូងស្របពេលដែលអង្គការសុខភាពពិភពលោកអំពាវនាវឲ្យកំណត់ Zen មេរោគជាក់លាក់សហរដ្ឋអាមេរិកបានរាយការណ៍ពីករណីជំងឺកូវីដ -19 ដែលបានវិវត្តខ្លួនថ្មីលើដំបូងបានលេចចេញឡើងនៅអង់គ្លេសក្នុងពេលដែលអង្គការសុខភាពពិភពលោកបានអំពាវនាវឲ្យបង្កើននូវការកំណត់ទិន្នន័យ Zen នៃវីរុសវិវត្តថ្មីនេះហើយបញ្ជាក់តាមសារព័ត៌មាន BBC ដែលចេញផ្សាយនោះថាអ្នកជំងឺគឺជាបុរសអាយុ20ឆ្នាំដែលគ្មានប្រវត្តិទៅក្រៅប្រទេសនោះទេហើយមន្ត្រីសុខាភិបាលរដ្ឋបាននិយាយថាពួកគេកំពុងបញ្ជាក់ទំនាក់ទំនងករណីផ្សេងទៀតនៃជំងឺវិវត្តខ្លួនប្រភេទថ្មីនេះដោយឡែកលោក Tedros Adhanom Ghebreyesus ដែលជាប្រធានអង្គការសុខភាពពិភពលោកកាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះបានអំពាវនាវឲ្យមានការបង្កើននូវការកំណត់ទិន្នន័យ Zen ឬDNA របស់វីរុសនៃជំងឺ COVID-19 ដើម្បីកំណត់អត្តសញ្ញាណជាក់លាក់នៃមេរោគវិវត្តថ្មីនិងកែប្រែយុទ្ធសាស្ត្រក្នុងការទប់ស្កាត់ហើយបើតាមលោក Tedros អង្គការសុខភាពពិភពលោកកំពុងធ្វើការជាមួយអ្នកវិទ្យាសាស្ត្រជុំវិញពិភពលោកដើម្បីស្វែងយល់ឲ្យកាន់តែច្បាស់ពីការផ្លាស់ប្ដូរនៃវីរុសនិងផលប៉ះពាល់ដែលលោកបានអំពាវនាវឲ្យប្រទេសទាំងអស់នៅលើពិភពលោកចែករំលែកព័ត៌មានអំពី Zen នៃវីរុសវិវត្តថ្មីនេះជាមួយអង្គការសុខភាពពិភពលោកនិងប្រទេសផ្សេងទៀតសូមជម្រាបថាសហរដ្ឋអាមេរិកមានករណីឆ្លង COVID-19 ប្រមាណជាង19លាននាក់ហើយនិងស្លាប់ប្រមាណជាង33ម៉ឺននាក់ដោយសារតែជំងឺ COVID-19 ដែលជាតួលេខខ្ពស់បំផុតនៅលើពិភពលោកករណីមេរោគបំលែងថ្មីនេះបានលេចឡើងនៅជុំវិញពិភពលោកដែលករណីឆ្លងពីករណីដំបូងនៅអាមេរិកខាងជើងហើយវាក៏បានបន្តទៅកាន់កាណាដាត្រឹមតែមួយសប្តាហ៍ប៉ុណ្ណោះវ៉ាក់សាំងកូវីដចំនួន2ប្រភេទគឺ Moderna និង Pfizer ក៏ត្រូវបានចែកចាយក្រុមការចាត់ចែងរបស់អាមេរិកផងដែររដ្ឋបាលអាមេរិកមានបំណងចាក់វ៉ាក់សាំងដល់ប្រជាជនអាមេរិកប្រមាណ20លាននាក់នៅត្រឹមរំដាច់ខែធ្នូនេះក៏ប៉ុន្តែបើយោងតាមមជ្ឈមណ្ឌលការពារនិងគ្រប់គ្រងជំងឺអាមេរិកដែលហៅកាត់ថា CDC បានដឹងថាមានមនុស្សតែជាង2លានអ្នកប៉ុណ្ណោះដែលបានទទួលការចាក់វ៉ាក់សាំងរយៈពេលខ្លីនេះ Top 1 ប្រេងរំអិលមានគុណភាពខ្ពស់លំដាប់ថ្នាក់លេខ1ពីសហរដ្ឋអាមេរិក Sketcher ម៉ាកស្បែកជើងល្បីរបស់សហរដ្ឋអាមេរិកខ្ញុំស្រឡាញ់ Sketcher ខ្ញុំស្រឡាញ់ស្បែកជើងរបស់ខ្ញុំ